តោះបងប្អូនមកមើលមើលអានេះខ្ញុំទិញពី Costco មកslice grass fed beef sirloin ហើយអានេះវាគេ ready to eat ណាហើយជាសាច់ steak ល្អឥឡូវខ្ញុំបើកសាកមើលទាំងអស់គ្នាចាប់មករបៀបម៉េចចាវាចាប់មកមានពីរផាកខាងក្នុងហ្នឹងហើយសាច់ហ្នឹងសាច់ឆ្អិនស្រាប់អញ្ចឹងយើងអាចយកមកយើងគ្រាន់ដាក់កម្ដៅបន្តិចញ៉ាំបានហ្មងហើយគេមានហាន់ជាប្រទេសហើយស្រេចហើយយើងបើកមើលទាំងអស់គ្នាចាសាក់បើកមកប្រទេសសិនចាវាឆ្អិនហើយយើងយកទៅធ្វើម៉េចខ្លះអូ juicy. I tried to do something with the អឺឥឡូវនេះសាច់នេះគេមានដាក់ហើយស្រេចមកហ្មង អឺនេះវាមានប្រទេសប្រទេសវាអញ្ចេះហ្មងតោះឥឡូវបងប្អូនយើងបើកអានឹងរួចហើយឥឡូវខ្ញុំចាក់វាដូរចាន Oh. ចាវាមានទាំងទឹកមកអីទាំងអស់មួយ tray អញ្ចឹងឥឡូវយើងដាក់ចូលមកក្នុងនេះមកចាទឹក sauce ទៅគេហ្នឹងចាក់ពីលើមកចាហើយអានេះយើងអាចយកគ្រាន់តែត្រឹមដាក់ microwave ក៏បានដែរវាអាំងនៅពណ៌រៀង pink ចាពណ៌រៀងនៅផ្កាឈូកប៉ុន្តែអត់មានឈាមអីរលាកឡាក់អីគេថាមើលទៅតំណងឆ្ងាញ់ដែរវាឆ្អិនហើយគ្រាន់តែថាយើងកម្ដៅឲ្យវារៀងក្តៅបន្តិចណាចាដាក់ microwave ក៏បានដែរមិនបាច់អាំងមិនបាច់ដាក់ខ្ទះទេបើបងប្អូនចូលចិត្តក្រៀមតើទៅដាក់ក្នុងខ្ទះចៀនវាថែមអាសាទៀតប៉ុន្តែកូនខ្ញុំក៏ចូលចិត្តញ៉ាំនៅប៉ុណ្ណឹងហើយគ្រាន់ដាក់កម្ដៅឲ្យរៀងសាច់ក្តៅឡើងវិញបន្តិចណាចាដាក់ microwave ប្រហែល1នាទី2នាទីអីទៅបានហើយនេះល្មមញ៉ាំហើយចាវាពណ៌ផ្កាឈូកមែនតែវាអត់នៅមាននៅឈាមអីចេញហូរអីចឹងអត់ទេចាវាគ្រាន់តែថាសាច់ហ្នឹងគេធ្វើអត់ឲ្យឆ្អិនខ្លាំងហើយទឹកនេះទឹកគ្រឿងរបស់គេនឹងមកហ្មងហើយយើងដាក់ទឹកហ្នឹងយើងដាក់ពីលើមកណាចាញ៉ាំបានហើយបងប្អូនឆ្ងាញ់ណាសាច់ហ្នឹងអឺសាច់ steak របស់គេផុយល្អមែនតើចាខ្ញុំញ៉ាំមើលបន្តិចមិញណានេះបើកមកភ្លាមញ៉ាំមិនបាច់ក្តៅក៏បានដែរចាឆ្ងាញ់ហើយមកប្រអប់ហ្នឹងពីកញ្ចប់ហ្នឹងអស់តា20 25ដុល្លារពីផាកឡើងធំចាអានេះមួយផាកនេះនៅមួយទៀតគេអ៊ុតមិនស្អាតនេះយើងអាចទុកបានចាញ៉ាំទាំងអស់គ្នាបងប្អូន។